ខ្ញុំមិនរៀនវារៀនវៀនវែងឆ្ងាយតែអនាគតទៅជឿឯងលះហាមមិនបានត្រឹមកូនខ្ញុំផងកូនខ្ញុំអនាគតទៅធ្វើជាអ្នកគ្រប់គ្រងវាធ្វើជាជាងសំណងណែអើមិនថាសំណងទេណែអើយនោះជលៀសខ្លួនទៅក្រៅស្រុកថៃទៀតនោះសង្ស័យទៅធ្វើជាអ្នកស្រុកគេទៅគេបោកទៀតនោះមែនទេហ្នឹងហើយអាមួយហ្នឹងជឿខ្ញុំទៅអនាគតទៅខ្ទេខ្ទេលះហាមថោកទៀតក្រខ្មានថ្ងៃរបស់អានស្រុកទេគេមែនហ្នឹងអ្នក ខ្មួយអូឡើងដូចសឹកឈាមស្អាតជាងមុននឹងខ្មួយនេះទិញអីខ្ញុំទិញមីមកចាប់ត្រីខមកកំប៉ុងអីអើទិញមីទិញត្រីខឲ្យខ្មួយនៅ535ខ្មួយណាអ35 អីចាំអូគ្រប់ហើយគ្រប់ហើយគ្រប់ល្មមមីអូយមើលតែស្អាតជាងមុនណាខ្មួយអឺនេះណាលុយនេះគាត់នេះ ខ្ញុំមិនយកទេអញចង់មើងងាយអាកដាស់រុយមរុយប៉ុន្តែស្អប់អាមនុស្សវិញចឹងហ្នឹងហើយអ្នកធ្វើឯងដូចអ្នករៀនសូត្រចាំមើលទៅអនាគតនេះមានតែខ្មាស់អីទេមើលរឹកមើលពីអូយពីចង់សក់ដល់ចង់ជើងព្រះម្ចាស់ថ្លៃ Okay.